ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននឹងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីក្រុងរាប់អានបាទថ្ងៃនេះខ្ញុំបាទបានលើកយកនៅអត្តបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាថ្មីចេះបាទបងប្រុសម្នាក់សបិនឃើញករណីពេជ្រទៅញ៉ាំបាយផ្ទះខ្លួនដោយមានកាន់មន់បាទសំទោសដោយមានកាប់មន់ មកស្រាប់តែមកដល់ថ្ងៃទី10ខែមិថុនាឆ្នាំ2021នេះលោកបានជួបរឿងភ្នាក់ផ្អើលមួយបាទដោយសារតែបងប្រុសម្នាក់ដែលជាមិត្តនៅក្នុងហ្វេសប៊ុករបស់លោកសុបិនឃើញរូបលោកបាទទៅបាទក៏ទៅចាក់ឆ្នោតបាទត្រូវបានរហូតដល់ទៅ2400ដុល្លារបាទមកលោកករណីពេជ្រប្រាប់យ៉ាងខ្លីថាមានអីអញ្ចឹងបាទមានអញ្ចឹងទៀតបាទ បងប្រុសម្នាក់បាទជាមិត្តក្នុងហ្វេសប៊ុកយល់សពឃើញខ្ញុំទៅញ៉ាំបាយបាទហើយកាប់មន់ដុតទទួលបាទស្រាប់តែគាត់កាត់ចាក់កន្ទុយលេខវិញបាទនេះសំណាងគឺត្រូវបានពី2400ដុល្លារបាទប៉ុន្តែកុំព្យាយាមបាទចាក់លើក្រោយទៀតអីណាបងបាទហើយសូមជូនពរបងយកលុយសំណាងបាទ2400ដុល្លារនេះ បាទធ្វើអ្វីឲ្យរីកចម្រើនបានគុណជា100ជា1000ដងទៀតនៅពេលខាងមុខបាទបាទសំណាងហើយត្រូវចុះបើខុសវិញសង្ស័យជាករណីពេចមកបាទសូមបងប្អូនមេត្តាបាទកុំព្យាយាមសងតំណាងបាទតាមរយៈការចាក់កន្ទុយលេខអីណាបាទបាទបាទមកកន្ទុយលេខបាទគឺ មិនដែលរីកចម្រើនអីទេបាទត្រូវគឺល្បីបាទពេលដែលត្រូវគឺល្បីតែអូនោះត្រូវច្រើនណាស់បាទតែដល់ពេលខុសវិញបាទស្ងាត់ឲ្យជ្រាបបាទហើយមុននឹងត្រូវម្ដងហ្នឹងបាទមិនដឹងថាគាត់ចាក់អស់ប្រមាណអីទេបាទដឹងបាទត្រូវដល់ពេលខុសហ្នឹងគឺស្ងាត់អត់ដឹងទេបាទតែបើត្រូវបាទគឺដឹងឮគ្រប់គ្នាតែម្ដងបាទអញ្ចឹង ដោយពាក្យគេចំណាំនិយាយលេងថាបាទមេមិនដែលនៅក្រំពងទេបាទអញ្ចឹងយើងចាក់យ៉ាងណាក៏នៅតែមិនឈ្នះមេដែរបាទបាទអញ្ចឹងដោយដែលករណីពេជ្រគាត់បាទប្រាំផ្ញើអញ្ចឹងបាទសូមបងយកលុយហ្នឹងបាទទៅធ្វើអ្វីដែលមានប្រយោជន៍បាទសូមកុំយកទៅចាក់កន្ទុយលេខទៀតអីបាទកាញ់លោអស់លើសអាដើមនឹងទៀតបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទសូមជួយចុចLike Share បាទជួយ Subscribe និងសញ្ញាកណ្